ចឹងម្ដងទៀតណាជីនស៊ូលក្ខខណ្ឌស្បែកមុខអូនដែលលក្ខស៊ីក្រហមខ្លាំងខូចស្បែកមុខដោយសារជាតិកាត់ជាតិប្រូជេស្តេរ៉ុយជាតិហៃដូលេលីលេកាត់អូនត្រូវប្រើជួយឲ្យលក្ខស៊ីនេះបាន3ខែរបៀបប្រើហ្វូមដុសសម្អាតស្បែកមុខឲ្យស្អាតដាក់ទឹកអញ្ចឹងជាមួយសាលីនេះជូតមុខឲ្យឃើញសាលីសស្គូចាអញ្ចឹងពេលយកប្រើ2សាលីពេលព្រឹកប្រើ2សាលីម្ដងទៀតហ្វូមបងដុសម្ដង2ដងក៏បានឲ្យឃើញស្អាតស្បែកមុខបន្ទាប់មកបងដាក់សាលីជូតដាក់ទឹកអញ្ចឹងនេះជូតថ្នមថ្នមមើលស្បែកមុខមើលឃើញសាលីសស្គូហើយអូខេដាក់សាលីជាមួយទឹកម្ដងទៀតច្របាច់ទឹកនឹងលាបពេញមុខបន្ទាប់មកលាបស្រោមបន្ទាប់មកលាបគ្រីមប្រើមួយថ្ងៃ2ដងពេលថ្ងៃពេលព្រឹកពេលរសៀលត្រូវប្រើការពារថ្ងៃមួយណាក៏បានឲ្យបានមួយថ្ងៃ4ដងលក្ខខណ្ឌស្បែកមុខអាលែកស៊ីក្រហមស្ដើងអស់កោសិកាស្បែកមុខត្រូវប្រើការពារថ្ងៃម្ដងពីរម្រាមមួយថ្ងៃបាន4ដងមួយថ្ងៃ4ដងបើអ្នកធម្មតាស្បែកមុខខ្ញុំធម្មតាប្រើមួយថ្ងៃ3ដងបានម្ដងពីរម្រាមណាប្រើការពារថ្ងៃត្រូវប្រើមិនត្រូវក៏អត់បានផលដូចគ្នាលេខដាក់តាំងតិចសម្បាញ់តិចតិចដាក់ការពារថ្ងៃលាបលាបលាបពេញមុខហើយចេញទៅក្រៅបាត់ដល់ត្រូវថ្ងៃធ្វើអីហើយឆ្ងល់មិនមុខខ្ញុំនៅតែជាប់មុខខ្ញុំនៅជួយមុខខ្ញុំនៅឡើងអាចរួយបងបងប្រាការពារថ្ងៃខុសបងប្រាត្រូវផងហ្នឹងលក្ខខណ្ឌស្បែកមុខស្ដើងខូចមុខដោយសារស្តេរ៉ុយដោយសារម្សៅលាយម្សៅកាត់គេប្រើមួយថ្ងៃ4ដងម្ដងពីរម្រាមម្ដងពីរម្រាមមួយថ្ងៃ4ដងស្បែកមុខធម្មតាដូចខ្ញុំឬក៏បងប្អូនធម្មតាស្បែកមុខអត់មានអីទេគាត់ជាប់ធម្មតាមុនធម្មតាណាអត់ខូចស្បែកមុខដោយសារស្តេរ៉ុយជាតិកាត់ទេអត់រលាក់ស៊ីស្បែកមុខងាយរលាក់ស៊ីងាយក្រហមទេប្រើមួយថ្ងៃ3ដងម្ដង2ម្រាមម៉ោង7ព្រឹកម៉ោង11ថ្ងៃត្រង់និងម៉ោង2រសៀលចាអរដល់ពេលអ្នកអាលាក់ស៊ីស្ដើងសរសៃក្រហមខូចមុខអស់ហើយថែមម៉ោង4រសៀលមួយទៀតមកចាំបងណាសុបបេតញុំឡាយនេះបងខ្ញុំនិយាយម្ដងទៀតណាខ្ញុំនិយាយ3ដងហើយខ្ញុំកំពុងឡាយដាក់ភ្លើងនេះណាក៏ខ្ញុំដាក់ការពារថ្ងៃ2ជាន់ដែរវាការពារកុំឲ្យឡើងអុចអុចខ្មៅឡើងជ្រួញចាវាធ្វើស្បែកមុខខ្ញុំស្ងួតខ្លាំងអញ្ចឹងវាការពារបានច្រើនណាការពារថ្ងៃខ្ញុំមានពីរប្រភេទអានេះជំនួសគូសិនបានចូលរួមកម្មវិធីការមង្គលការត្រីសមោសឲ្យដាក់2ជាន់នេះសម្រាប់អ្នកលេងស៊ីនស៊ីនស៊ីនធម្មជាតិធម្មជាតិខ្ញុំប្រើនេះអានេះធម្មជាតិយកមួយជាន់ចង់ចូលរួមកម្មវិធីមង្គលការដាក់2ជាន់ជំនួសគូសិនជំនួសសៅទឹកមិនសៅផាត់បានអូខេតើណាបងសំឡាញ់ចាខ្ញុំគ្រាន់តែចោលបងប្អូននៅក្នុងប្រទេសកម្ពុជារបស់យើងចាប់ដើមទទួលបានស្បែកមុខមួយដែលមានសុខភាពល្អឡើងវិញព្រោះខ្ញុំឃើញបងប្អូនច្រើនណាស់ដែលខូចស្បែកមុខដោយសារស្តេរ៉ុយចាអ្នកខូចស្បែកមុខដោយសារស្តេរ៉ុយដោយសារម្សៅលាយដោយសារលេកាត់នឹងច្រើនណាស់ហើយនៅបន្តទៅអីបងប្រឈប់ប៉ុន្តែបងប្អូនខ្លះក៏អត់ចង់បន្តទេប៉ុន្តែគាត់ដឹងប្រើអីនេះកុំភ្លេចណាផ្ដាច់លេលាយផ្ដាច់ម្សៅកាត់ផ្ដាច់ម្សៅលាយស្តេរ៉ុយមុខអាលែកស៊ីសរសៃក្រហមខ្លាំងត្រូវប្រើឈុតនេះបាន3ខែ69ដុល្លារអូខេបងដកចេញហើយណាតោះ